ចាប់ប្រិមត្តរដ្ឋសេគរជនតកតងទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរគឺបានដឹងថាអភិបាលរងខណ្ឌច្បារអំពៅបានចុះទៅពិនិត្យចាការដ្ឋានអត់កៅស៊ូចិត100ម៉ែត្រនៅមុខបេនឡានច្បារអំពៅដើម្បីកែលម្អសោភ័ណភាពនិងចាប់បេនឡានច្បារអំពៅឲ្យមានរបៀបរៀបរយស្ដាប់ធ្នាប់ល្អនៅរសៀលថ្ងៃទី5ខែមករាឆ្នាំ2017ក្រុមការងារនៃមន្ទីរសាធារណការរាជធានីភ្នំពេញបានចាប់ផ្ដើមអនុវត្តគម្រោងចាក់អត់កៅស៊ូប្រវែងចិត100ម៉ែត្រនៅមុខបេនឡានច្បារអំពៅបន្ទាប់ពីម្ចាស់បេនឡានបានចាសិតវិនិយោគបន្តទៀតចាលោករស់សុភ័ក្រអភិបាលរងខណ្ឌច្បារអំពៅដែលចុះទៅពិនិត្យនិងចាក់អត់កៅស៊ូបានប្រាប់ទៅអ្នកសារព័ត៌មានយ៉ាងដូចនេះផ្លូវដែលក្រុមចាការងារកំពុងតែចាក់អត់កៅស៊ូនេះគឺបានកម្ពស់5សង់ទីម៉ែត្រទៅទឹង5ម៉ែត្រនិងបណ្ដោយជិត100ម៉ែត្រចំពោះប្រភពថាវិការនៅក្នុងការស្ថាបនាគឺជាបន្ទុកចាំម្ចាស់បេនឡានជាអ្នកចំណាយដោយសារតែម្ចាស់បេនឡានបានសិតវិនិយោគច្រើនឆ្នាំបន្តទៀតដោយឡែកអញ្ញាធរខណ្ឌគឺជាអ្នកសម្របសម្រួលផ្នែកចាននីតិច្បាប់និងបច្ចេកទេសនៅក្នុងការស្ថាបនាលោកអភិបាលរងក៏បានបន្តថាបន្ទាប់ពីចាក់អត់កៅស៊ូរួចរាល់ចាររថយន្តតាក់ស៊ីទាំងអស់មិនអនុញ្ញាតឲ្យឈប់ចតចាប់មួយក្រៅបេនឡាននោះឡើយព្រោះធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់សាធារណៈបង្កភាពអនាធិបតេយ្យពាសពេញដងផ្លូវអ្វីដែលជាការចង់បានរបស់អាជ្ញាធរខណ្ឌគឺសូមឲ្យម្ចាស់បេនឡានក៏ដូចជាម្ចាស់រថយន្តតាក់ស៊ីទាំងអស់ចាចូលរួមជាមួយនឹងអាជ្ញាធរនៅក្នុងការរៀបចំសណ្ដាប់ធ្នាប់កុំយកចិញ្ចើមផ្លូវសាធារណៈធ្វើជាកន្លែងឈប់ចតរថយន្តហើយរត់ចាប់មួយប្រសិទ្ធប្រសាយតទៅទៀតចាប់ពីពេលនេះតទៅអាជ្ញាធរមិនយកយល់ឡើយ